ដែលមានទីតាំងនៅខេត្តបាត់ដំបងចំនួន 9 ថាមានទីតាំងបំរើសេវាអ៊ីនធឺណិតជាច្រើនកន្លែងកំពុងបើកឲ្យមានការលេងល្បែងស៊ីសងពង្វក់ស្មារតីក្មេងសិស្សសាលានិងយុវវ័យលោកឧត្តមសេនីយ៍តូសថេតស្នងការនគរបាលខេត្តបាត់ដំបងបានដាក់បញ្ជាឲ្យលោកដឹកនាំកម្លាំងចុះទៅគ្រប់ទីតាំងណែនាំនិងធ្វើកិច្ចសន្យាបញ្ឈប់ភ្លាមៗចាត្រូវរុះរើអាជីវកម្មបំរើសេវាកម្មអ៊ីនធឺណិតឲ្យឆ្ងាយពីគ្រឹះស្ថាន ចាត់សាលារៀនយ៉ាងតិច 500 ម៉ែត្រចាទី 2 រកការបំរើសេវាកម្ម អ៊ីនធឺណិតមិនត្រូវលេងល្បែងស៊ីសងគ្រប់ប្រភេទចាពិសេសល្បែងស៊ីសងចាក់បាល់និងកន្ទុយលេខចាបើតាមចាប់តាមប្រព័ន្ធ អ៊ីនធឺណិតដែលខុសទៅនឹងច្បាប់ឡើយចាទី 3 គឺមិនយកទីតាំងសេវាកម្ម អ៊ីនធឺណិតចាក់មើលរឿងអាក់អាភាសគ្រប់ប្រភេទចាចំពោះទី 4 មិនយកទីតាំងសេវាកម្ម អ៊ីនធឺណិតយកមកធ្វើជាកន្លែងជួញដូរឬក៏ខ្សែបគ្រឿងញៀនឡើយ